តើទិវាសិទ្ធិនារីអន្តរជាតិ8មីនាមានប្រភពមកពីណាថ្ងៃទី8មីនាគឺជាទិវាអន្តរជាតិនៃសិទ្ធិនារីដែលបច្ចុប្បន្នត្រូវបានគេប្រារព្ធធ្វើឡើងជាទូទៅនៅក្នុងពិភពលោកយើងទិវានេះគឺជានិមិត្តរូបនៃការតស៊ូទាមទារសិទ្ធិសេរីភាពរបស់ស្ត្រីប្រឆាំងនឹងការរើសអើងផ្លូវភេទព្រមទាំងអសមភាពទាំងអស់រវាងបុរសនិងស្ត្រីមុននឹងមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិរហូតមកដល់សពថ្ងៃនេះគឺមានការតស៊ូប្រឹងប្រែងអស់ប្រមាណជាង1សតវត្សពីសំណាក់សកម្មជនដើម្បីឲ្យមានការផ្លាស់ប្ដូរផ្នត់គំនិតសង្គមក្នុងការទទួលស្គាល់សិទ្ធិរបស់ស្ត្រីការតស៊ូរហូតឲ្យមានសិទ្ធិនារីអន្តរជាតិ8មីនានេះតើវាមានប្រវត្តិយ៉ាងណាខ្លះការតស៊ូទាមទារសិទ្ធិស្ត្រីទម្រាំតែមានទិវាអន្តរជាតិ8មីនានេះមិនមែនធ្វើតែមួយថ្ងៃបាននោះទេវាគឺជាលទ្ធផលនៃការតវ៉ាទាមទាររបស់ស្ត្រីសកម្មជនអស់រយៈពេលរាប់សិបឆ្នាំបន្តិចម្ដងបន្តិចម្ដងទម្រាំតែមានថ្ងៃនេះកាលពីដើមសតវត្សទី20លក្ខណៈរស់នៅរបស់ស្ត្រីទូទាំងពិភពលោកមានការលំបាកណាស់អ្វីបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1909នៅទីក្រុងញូវយ៉កគឺថ្ងៃទី28កុម្ភៈឆ្នាំ1909ដែលគេបានរៀបចំទិវាមួយហៅថាទិវាជាតិនៃស្ត្រី National Women Day ដែលត្រូវបានគេផ្ដួចផ្ដើមឡើងដោយគណៈបកសង្គមនិយមអាមេរិកកាលជំនាន់នោះជាពិសេសនោះគឺក្រោមការប្រឹងប្រែងរបស់ស្ត្រីសកម្មជនទាមទារសិទ្ធិម្នាក់ឈ្មោះ Tessa Melchiel គាត់បានកើតនៅប្រទេសអ៊ុយក្រែននៅឆ្នាំ1874ហើយធ្វើការតស៊ូទាមទារឲ្យមានការកែលម្អលក្ខខណ្ឌការងាររបស់ពលករនីកម្មករនីនៅតាមរោងចក្រកាលពីជំនាន់នោះក្រោមការប្រឹងប្រែងនេះគេបានរៀបចំកម្មវិធីជួបជុំនៅទីក្រុងញូវយ៉កដើម្បីនិយាយអំពីការលំបាករបស់ស្ត្រីក្រោយមកឆ្នាំ1910លោកស្រី Tessa Melchiel បានសរសេរសៀវភៅប្រលោមលោកមួយក្បាលឈ្មោះថាជីវិតរបស់ស្ត្រីធ្វើកូតកម្មម្នាក់ដែលសៀវភៅនេះបានក្លាយទៅជាមូលដ្ឋានគ្រឹះនៃការតស៊ូឬបម្រាស់ដើម្បីបញ្ចប់ការជិះជាន់លើស្ត្រីហើយក្នុងឆ្នាំ1910ដដែលនោះដែរនៅទីក្រុងកូបេនហាប្រទេសដាណឺម៉ាកឯនោះគឺមានសន្និបាតនៃចលនាសង្គមនិយមអន្តរជាតិស្ត្រីសកម្មជនម្នាក់ទៀតជនជាតិអាឡឺម៉ង់ឈ្មោះ Clara Zetkin បានយកឱកាសនេះជំរុញឲ្យមានការប្រូចផ្ដើមទិវាសម្រាប់ស្ត្រីដើម្បីលើកកម្ពស់សមភាពរវាងភេទនិងជាពិសេសនោះគឺដើម្បីឲ្យស្ត្រីមានសិទ្ធិបោះឆ្នោតដូចបុរសតែកាលនោះគេមិនទាន់កំណត់យកថ្ងៃណាឲ្យប្រកាសដើម្បីប្រារព្ធពិធីនារីនេះទេបដិវត្តសង្គមនិយមរុស្ស៊ីកាលពីដំបូងគេប្រារព្ធពិធីសិទ្ធិនារីលើកទី1គឺនៅថ្ងៃទី19មីនាឆ្នាំ1911ទេដោយកាលនោះមានមនុស្សចូលរួមដង្ហែក្បួនជាង1លាននាក់នៅក្នុងប្រទេសអូទ្រីសប្រទេសដាណឺម៉ាកអាល្លឺម៉ង់និងស្វីសជាដើមក្រោយមកថ្ងៃទី8មីនាមានហេតុការណ៍មួយទៀតកើតឡើងនៅឆ្នាំ1914នៅទីក្រុងបែកឡាំងដដានោះស្ត្រីសកម្មជននយោបាយសង្គមនិយមអាឡឺម៉ង់បាននាំគ្នាធ្វើបាតកម្មយ៉ាងធំធេងដើម្បីទាមទារសិទ្ធិបោះឆ្នោតហើយបន្ទាប់មកទៀតនៅថ្ងៃទី8មីនាឆ្នាំ1917នៅទីក្រុងសាំងបេទេសប៊ូប្រទេសរុស្ស៊ីគឺមានព្រឹត្តិការណ៍បាតកម្មមួយទៀតរបស់ស្ត្រីរុស្ស៊ីបរិបទពិភពលោកយើងពេលនេះគឺស្ថិតនៅក្នុងសង្គ្រាមលោកលើកទី1ហើយដែលប្រុសត្រូវបានគេបញ្ជូនទៅធ្វើសង្គ្រាមអស់ទុកឲ្យស្ត្រីនៅផ្ទះចិញ្ចឹមកូនផងធ្វើការនៅតាមរោងចក្រផលិតសពាវុធផលិតស្បៀងអាហារយកទៅឲ្យកងទ័ពផងស្ថានភាពនៅរុស្ស៊ីពេលនេះលំបាកខ្លាំងណាស់ដោយសារតែគ្រូអត់ឃ្លានគឺការបះបោររបស់ស្ត្រីរុស្ស៊ីនៅថ្ងៃទី8មីនាឆ្នាំ1917នេះហើយដែលបានធ្វើឲ្យមានអំណាចរបស់ប្រជាវស្យានៃអាណាចក្ររុស្ស៊ីចាប់ផ្ដើមរង្គោះរង្គើហើយឈានទៅមានវិបត្តិសង្គមនិយមរបស់ពួកកុម្មុយនីស្តសូវៀតយ៉ាងណាវិញបក Bolshevik សូវៀតបានចាត់ទុកថ្ងៃ8មីនាឆ្នាំ1917គឺជាថ្ងៃចាប់ផ្ដើមទី1នៃបដិវត្តរុស្ស៊ីហេតុដូច្នេះបានជាក្រោយមកនៅតាមប្រទេសកុម្មុយនីស្តដែលស្ថិតក្រោមឥទ្ធិពលសូវៀតគឺបានប្រារព្ធពិធីបុណ្យ8មីនានេះជាប្រចាំអង្គការសហប្រជាជាតិកំណត់ជាផ្លូវការនៅឆ្នាំ1975ក្នុងទសវត្សឆ្នាំ1970ប្លាយមានចលនាមួយឈ្មោះចលនាហ៊ីប៊ី
បានរិចសាយភាយនៅតាមប្រទេសធំធំដើម្បីរំដោះរនាំងប្រពៃណីដែលរុំព័ទ្ធយុវជនមិនថាប្រុសមិនថាស្រីមនុស្សម្នាក់ម្នាក់ចាប់ផ្ដើមយល់ថាសិទ្ធិសេរីភាពសមភាពគឺជាកម្មវត្ថុនិងជាខ្លឹមសារចម្បងសម្រាប់ជីវិតរបស់ពួកគេបរិបទនេះហើយគឺនៅឆ្នាំ1975ទើបអង្គការសហប្រជាជាតិបានសម្រេចកំណត់នៅថ្ងៃទី8មីនាជាទិវាសិទ្ធិនារីអន្តរជាតិតែម្ដងជាទិវាដែលអង្គការសហប្រជាជាតិរៀបចំដើម្បីកំណត់កម្មបទថ្មីៗជារៀងរាល់ឆ្នាំអំពីការរីកចម្រើននៃស្ត្រីទូទាំងពិភពលោកយើងមិនថាសិទ្ធិសង្គមសេដ្ឋកិច្ចនិងសិទ្ធិនយោបាយទិវាសិទ្ធិនារីអន្តរជាតិ8មីនានេះមិនមែនត្រូវបានគេប្រារព្ធជាទូទៅភ្លាមៗនោះទេការផ្លាស់ប្ដូរផ្នែកគំនិតបានប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងដោយការប្រឹងប្រែងរបស់អ្នកនយោបាយខ្លះនិងសកម្មភាពខ្លះផងជាក់ស្ដែងនៅបារាំងតាំងតែឆ្នាំ1982ហើយទើបបានមានការកំណត់ជាផ្លូវការអំពីសិទ្ធិ8មីនានេះដូច្នេះមុននឹងមានថ្ងៃ8មីនានេះគឺឆ្លងកាត់ការតស៊ូច្រើនដំណាក់កាលណាស់ទោះបីជាយ៉ាងណាប្រមាណមួយសតវត្សមកនេះសមភាពឥតខ្ចោះគ្រប់វិស័យរវាងបុរសនិងស្ត្រីគឺនៅតែមិនអាចទៅរួចនោះទេមនុស្សចំនួនក្រោយមិនមែនត្រឹមតែត្រូវថែរក្សាលទ្ធផលនៃការតស៊ូទាំងនេះទេតែត្រូវបន្តការប្រឹងប្រែងដើម្បីសមភាពនិងប្រយុទ្ធប្រឆាំងរាល់ទម្រង់នៃការរើសអើងទៅលើស្ត្រី